អស់ពីអង្វរវាអង្វរអង្វរទុកឆាំងអស់ហើយអេបងបងអញនឹងចំក្បាលឲ្យដល់ណាទៀតមកសួរហ៎ខ្ញុំយកប្រពន្ធទៅខ្លាចគេធ្វើបាបខ្ញុំហ៎យកប្រពន្ធមកគេថែរក្សាគ្នាគេចាប់ដៃគ្នារកស៊ីប្រពន្ធមកធ្វើបាបមិនអញផ្ទះប្រកបនឹងលើខ្លាចគេប្រខូចអនាគតខ្ញុំទៅមិនទៅអ្នកណាចេញក្បាលសងជំនួសខ្ញុំទៅយកយកប្រពន្ធខ្លាចគេមកធ្វើបាបទៀតខ្លាចគេប្រខូចអនាគតគេយកប្រពន្ធមកគេចាប់ដៃគ្នាគេរកស៊ីគេកសាងអនាគតបើបើណាវវានឹង3ខែហើយក៏យកប្រពន្ធយកប្រពន្ធមកកសាងអនាគតអើហើយជួយពួកជាងកបោកសាងវាដែរមានប្រពន្ធនេះវាជាងកបោគេកសាងសំណងឲ្យទៅម្លេះដល់មកធ្វើរឹកមកធ្វើរឹកឥឡូវឲ្យសួរឲ្យគេយកប្រពន្ធឲ្យមិនយកឥឡូវនេះសួរយកយកចេះបានហើយមិនចេះខ្លាចណាយើងប្រុសពេលណាគេធ្វើបាបយើងទៅយើងអនាគតយើងពឹងណាណាអង្គការសិទ្ធិនារីគេមានអង្គការសិទ្ធិបរិសុទ្ធគេមិនទាន់បង្កើតផងយើងទៅទីពឹងណាណាឆ្លើយមើលកាលដែលរស់នៅជាមួយឯងអញជាបងឯងឲ្យអញអ្នកទទួលខុសត្រូវកាលណាដែលមានប្រពន្ធប្រពន្ធឯងជាអ្នកទទួលខុសត្រូវចុះបងខ្ញុំលែងគ្នាអ្នកណាទទួលខុសត្រូវរឿងឯងលែងគ្នាមេឃុំគេអ្នកទទួលខុសត្រូវមេឃុំណាបើមេឃុំរឿងប្តីប្រពន្ធគេគេមិនមែនមេឃុំគេអើពើរឿងហ្នឹងឯងគេវេទនាដែរហ្នឹងណាមួយម៉ាត់ឲ្យប៉ប៉ែមួយម៉ាត់ប៉ប៉ែបើបងឯងគ្រាន់បើមែនប្រពន្ធបងឯងលែងក្បាលទេប្រពន្ធអញលែងក្បាលដោយសារអីហ្នឹងណាដោយសារស្អីដោយសារស្អីអត់ព្រមយកប្រពន្ធបើកភ្នែកឡើងដឹងស៊ីស៊ីស៊ីបីប្រពន្ធអញឆ្លោះគ្នាដោយសារអីហ្នឹងសួរពិភពលោកនេះមើលអាណាកើតមកអត់ស៊ីហើយស៊ីនឹងស៊ីឲ្យប្រកិតពិចារណាដល់គេផងសូម្បីតែដើមឈើក៏ចង់បានក្រេបពីធម្មជាតិនៅទឹកដែរចុះតម្រាំបរោះមនុស្សលោកទូទាំងប្រទេសអ្នកណាមិនជ្រះអញស្អប់ណាស់អញក៏និយាយចឹងតាំងចូលសុភាសិតទៀតលើហ្នឹងឃើញទេឲ្យប៉ប៉ែវាឲ្យមានតក់មួយម៉ាត់ណាឥឡូវឲ្យសួរឲ្យយកប្រពន្ធនេះអត់ឥឡូវនេះយកចាប់យកទៅលើធ្វើបាបគេអាងគេស្លូតហ្នឹងយកមកយកមកមិនដឹងគេយកមកធ្វើម៉េចងាប់ដល់យកប្រពន្ធមកធ្វើម៉េចប្រពន្ធយកមកគេសម្រាប់ឲ្យប្រពន្ធហ្នឹងតុបតែផ្ទះនិងដាំបាយដាំទឹកឲ្យយើងស៊ីចូលអត់ពីដាំបាយមកធ្វើអីទៀតអូចដាំបាយស៊ីបាយឆ្អែតទៅធ្វើការរកលុយចូលផ្ទះចូលមកអត់លុយទៅការមកដល់ផ្ទះហើយធ្វើអីទៀតអាហ្នឹងសួរដូចឆោតទេមិនចង់ដេញដោលទេពេលឯងស៊ីបាយផឹកហើយទៅរកលុយមកចូលផ្ទះមកដល់ផ្ទះឲ្យលុយកាក់ទៅប្រពន្ធស៊ីបាយទៀតស៊ីបាយហើយស៊ីបាយហើយយប់យប់ហើយធ្វើអីទៀតពេលឯងយប់ហើយយើងងូតទឹកងូតទឹកនឹងជុំគ្នាឬមួយក៏ងូតទឹកបែកគ្នាអញខ្លាចយ៉ាស់ឡើយសួរដូចក្នុងលក្ខណៈឆោតសុំជំរាបមើលមុជទឹកនឹងពេលណាប្រពន្ធគេទៅនេះគេមុជមុនទៅយើងរវល់យើងមុជក្រោយទៅចោះទីហោកតុបទឹកយើងធំទលាយមុជទាំង